បាទលោកនាងកញ្ញាជាទីមេត្រីអ្នកខ្លោបមើលថាការបន្តតែងតាំងកូនកូននិងខ្សែស្រឡាយរបស់មន្ត្រីកម្ពូលកម្ពូលនៃគណៈបកកណ្ដាលអំណាចក្នុងជួរកងទ័ពនិងស្ថាប័នរដ្ឋបង្ហាញពីការបែងចែកវណ្ណៈនិងជានយោបាយសន្តតិវង្សបាទការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានតែងតាំងកូនប្រុសរបស់មន្ត្រីជាន់ខ្ពស់២រូបឲ្យឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ផ្កាយ3ក្នុងជួរកងទ័ពកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2024បាទយើងប្រកូលនៅទីនេះជូនដល់កញ្ញាខាន់លក្ខិណារីកាអំពីរឿងនេះជូនលោករនាងដូចតទៅអ្នកខ្លុំមើលនឹងមន្ត្រីបកប្រឆាំងលើកឡើងថាការបន្តតែងតាំងខ្សែស្រឡាយជាបពពួកនិងកូនកូនមន្ត្រីចាស់ចាស់នៅក្នុងជួរកងទ័ពនិងស្ថាប័នរដ្ឋបង្កើតឲ្យមានអំពើពុករលួយជាប្រព័ន្ធកាន់តែធំឡើងការរំលោភអំណាចនិងភាពច្របូកច្របល់ក្នុងសង្គមដែលទាញឲ្យប្រទេសជាតិកាន់តែដុនដាបងើបមិនរួចអ្នកខ្លុំមើលសិទ្ធិមនុស្សនិងសង្គមលោកសង្សានករណាប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី5ខែតុលាថានេះជាការដឹកនាំសន្តតិវង្សបន្តពូជផ្ទុយពីប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញលោកថាប្រព័ន្ធប្រជាធិបតេយ្យមេដឹកនាំជាតិត្រូវការចេញពីការបោះឆ្នោតយុត្តិធម៌ស្របតាមឆន្ទៈរបស់ប្រជាពលរដ្ឋភាគច្រើនរីឯមន្ត្រីរាជការមានឋានានុក្រមក្នុងស្ថាប័នរដ្ឋត្រូវតែតែងតាំងដោយផ្អែកលើក្រមសីលធម៌និងសមត្ថភាពបុគ្គលគឺមិនចេះតែដាក់បញ្ចូលបពួកគ្រួសារក្រោមលេសការពារសន្តិភាពនោះទេលោកសង្សានករណាថារចនាសម្ព័ន្ធដឹកនាំសន្តតិវង្សឬតពូជបែបនេះគឺជាប្រព័ន្ធធ្វើបាបប្រជាពលរដ្ឋដើម្បីតែអំណាចនិងផលប្រយោជន៍បុគ្គលមួយក្រុមតូចពលរដ្ឋគឺមិនមានភាពរីកចម្រើនទេកាលណាប្រទេសដឹកនាំបែបហ្នឹងពលរដ្ឋកាន់តែធ្លាក់ខ្លួនសភាពក្រទៅលំបាកទៅលំបាកទៅហើយគេប្រើអំណាចគៀបសង្កត់ទៅលើពួកគាត់ហើយពួកគាត់មិនមានសិទ្ធិសេរីភាពគ្រប់គ្រាន់ក្នុងការអនុវត្តសិទ្ធិរបស់ខ្លួនដើម្បីទាមទារតវ៉ាក្នុងការរកទទួលទានសេដ្ឋកិច្ចគ្រួសារអីផ្សេងផ្សេងហ្នឹងគឺក្រោមសម្ពាធរបស់អាជ្ញាធរតាំងពីក្រោមដល់លើនឹងឯងបាទកូនរបស់លោកអិតសរ៉ាត់ដែលជាអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទគឺលោករតដារ៉ារ័ត្នត្រូវបានតែងតាំងជារដ្ឋលេខាធិការនៃក្រសួងការពារជាតិនិងថែមងារជាឧកញ៉ាមួយទៀតរីឯកូនប្រុសរបស់លោកមាសសុភាអតីតមេបញ្ជាការកងទ័ពជើងគោកនិងបច្ចុប្បន្នជាឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីគឺលោកមាសសុភារិទ្ធត្រូវបានតែងតាំងជានាយការិយាល័យទី2នៃកងយុទ្ធពលខេមរភូមិន្ទលោកមាសសុភានិងលោកអិតសរ៉ាត់ដែលកូនកូនរបស់លោកទាំងពីរត្រូវបានតែងតាំងជាមន្ត្រីជាន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទនេះសុទ្ធសឹងតែជាសមាជិកអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជាវិសុអាស៊ីសេរីមិនអាចសុំការអធិប្បាយបញ្ហានេះពីប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណានិងអ្នកណែនាំពាក្យនាយករដ្ឋមន្ត្រីលោកមាសសុផាន់បានទេនៅថ្ងៃទី5ខែតុលាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលជុំវិញរឿងនេះទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនក៏សម្គាល់ថាក្នុងសង្គមកម្ពុជាសប្តាហ៍ថ្ងៃការទទួលបានតំណែងធំៗតាមរយៈខ្សែស្រឡាយស្នងត្រកូលគ្រួសារមានច្រើនលឹះលប់ប៉ុន្តែកូនចៅប្រជាពលរដ្ឋសាមញ្ញក្រីក្រដែលមានសមត្ថភាពកម្រទទួលបានតំណែងជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងកងទ័ព
ចង់ឃើញថាឲ្យមានការកែតម្រង់ឲ្យផ្ដល់ឋានៈតួនាទីនឹងត្រូវមានថាភាពស្មើគ្នារវាងកូនអ្នកធំហើយនឹងកូនចៅប្រជាពលរដ្ឋធម្មតានៅពេលដែលកូនចៅប្រជាពលរដ្ឋធម្មតាមានសមត្ថភាពពេញលេញគួរតែត្រូវទទួលបាននៅដំណែងធំធំក្នុងស្ថាប័នរដ្ឋបាទក្រៅពីកូនលោកអិតសរ៉ាត់និងកូនលោកមាសសុភានោះកូនប្រុសរបស់លោករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញគឺលោកសៀទីនត្រូវបានរដ្ឋាភិបាលលោកហ៊ុនម៉ាណែតតែងតាំងជាមេបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តសៀមរាបចំពោះកូនរបស់លោកសេងទៀងជំនួយការរបស់ប្រធានប្រសិទ្ធិនិងជាអនុនាយករដ្ឋមន្ត្រីលោកហ៊ុនសែនគឺលោកសេងវណ្ណៈត្រូវបានតែងតាំងជាអភិបាលរងរាជធានីភ្នំពេញខណៈកូនប្រុសលោកចៅភិរុនគឺលោកចៅភិរិទ្ធត្រូវបានតែងតាំងជាអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិចំនួនតំណែងឪពុករបស់លោកដែលត្រូវផ្ទេរតំណែងទៅជារដ្ឋលេខាធិការនៃក្រសួងការពារជាតិវិញការតែងតាំងកូនកូននិងខ្សែស្រឡាយរបស់មន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលបន្ទាប់ពីលោកហ៊ុនសែនបានលើកបន្ទប់កូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យធ្វើជានាយករដ្ឋមន្ត្រីបន្ទាប់ពីលោកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេសជាតិប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី5ខែតុលាថាការតែងតាំងក្រោមឥទ្ធិពលអំណាចខ្សែស្រឡាយក្នុងជួរកងទ័ពនិងក្រសួងស្ថាប័នរដ្ឋបន្តពីឪពុកម្ដាយដោយមិនមានគុណសម្បត្តិគ្រប់គ្រាន់ហើយមិនទាន់មានស្នាដៃគឺជាវប្បធម៌ដដែលបានរៀបចំជាប្រព័ន្ធលោកថាការតែងតាំងជាបន្តបន្ទាប់របៀបនេះក៏ធ្វើឲ្យមានភាពរកាំរកូសក្នុងស្ថាប័ននីមួយៗដែរដោយសារតែអិសរាជជនដែលមានស្នាដៃហើយមិនមានតំណែងតំណងជិតស្និទ្ធជាមួយមេដឹកនាំកំពូលគ្មានឱកាសត្រូវបានដំឡើងតំណែងនិងតួនាទីលោកសេសជាតិថាបញ្ហានេះអាចឆ្លុះបញ្ចាំងពីការបែងចែកវណ្ណៈនៅក្នុងការដឹកនាំស្ថាប័នអ្នកដែលមានសមត្ថភាពពិតប្រាកដមិនត្រូវបានផ្ដល់តម្លៃឬក៏មិនបានលើកទឹកចិត្តអីចឹងជាដើមដែរជាហេតុផលមួយនឹងអាចធ្វើឲ្យមានការរង្គោះរង្គើបើសិនជានៅតែមានការតែងតាំងឬក៏ផ្ដល់តួនាទីដោយមិនឈរទៅលើគោលការណ៍តម្លាភាពយុត្តិធម៌ហើយនឹងមិនឈរទៅលើសមត្ថភាពនិងបទពិសោធន៍តាក់ទងជាមួយនឹងការកាន់តួនាទីនៅក្នុងស្ថាប័នពូលមួយមួយអ្នកខ្លមើស្ថានភាពកម្ពុជាធ្លាប់ពីតម្លៃថានេះជារបៀបដែលលោកហ៊ុនសែនបែងចែកអំណាចឲ្យក្រុមបកពួករបស់លោកដើម្បីកុំឲ្យមានចលនាប្រឆាំងរូបលោកនិងគ្រួសារនៅក្នុងជួរគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលខ្ញុំខណ្ឌលក្ខណាវិសុអាស៊ីសេរីនៅក្នុងប្រទេសកម្ពុជាបាទហើយដើមពីនេះយើងមានការដោះស្រង់មតិទស្សនៈមួយចំនួននៅលើបណ្ដាញសង្គមតើបីមកជម្រាបជូនលោកនាងបាទអ្នកប្រាស្រ័យបណ្ដាញសង្គមមួយចំនួនមិនជឿថាកម្ពុជានឹងអាចទាក់ទាញអ្នកវិនិយោគធំធំពីអាមេរិកបានឡើយបើកម្ពុជាមិនស្ដារស្ថានភាពគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យរស់ឡើងវិញនោះទេបាទពួកគាត់មើលឃើញទៀតថាបើសិនជាលំហសេរីភាពរបស់ប្រជាពលរដ្ឋសង្គមស៊ីវិលនិងអ្នកនយោបាយកាន់តែមានសភាពតានតឹងនឹងកាន់តែរួមតូចទៅដោយសពថ្ងៃនេះកុំថាឡើយមានអ្នកវិនិយោគមករកស៊ីនៅកម្ពុជាប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបជាដើមនោះនឹងមិន
និងបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើមន្ត្រីជាន់ខ្ពស់មួយចំនួនរបស់រដ្ឋាភិបាលនិងក្រុមគ្រួសារតកោហ៊ុនបាទខ្ញុំបាទសូមដកស្រង់ទស្សនៈមួយចំនួននៅលើបណ្ដាញសង្គមជុំវិញរឿងនេះជូនលោករនាងដូចតទៅអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនទាំងនៅលើបណ្ដាញសង្គម Facebook និង YouTube រិះគន់រដ្ឋាភិបាលឪនិងកូនគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតថាចង់បានអ្នកវិនិយោគទុនច្រើនមកប្រទេសកម្ពុជាដើម្បីជួយដល់ប្រជាពលរដ្ឋឲ្យមានការងារធ្វើនិងចម្រើនដល់សេដ្ឋកិច្ចជាតិមិនប្រឹងប្រែងគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទេគឺបែរជាប្រឹងចាប់មនុស្សដាក់គុកទៅវិញជុំវិញបញ្ហានេះអ្នកប្រើប្រាស់បណ្ដាញសង្គម YouTube ដែលដាក់ឈ្មោះថាទីប៉ាបានបញ្ចេញមតិថាឲ្យគេទៅវិនិយោគយ៉ាងម៉េចបើមិនបើកលំហសេរីភាពរបស់ប្រជាជនផងហ្នឹងចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាវាសនាលឹមគាត់បានសរសេររីគុណថាគ្មានក្រុមហ៊ុនប្រទេសសេរីណាមកវិនិយោគក្នុងប្រទេសពុករលួយនិងប្រាច់ការនោះទេរីឯអ្នកប្រើប្រាស់បណ្ដាញសង្គមផ្សេងទៀតក៏បានបញ្ចេញមតិជុំវិញការដាល់រដ្ឋាភិបាលប្រឹងដាល់គោះទ្វារប្រទេសផ្សេងៗដូចជាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមនោះដើម្បីឲ្យគេមកវិនិយោគនៅកម្ពុជាអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតមានឈ្មោះថាសៀកគង់គាត់បានផ្ដល់ជាយោបល់ថាបញ្ហាដែលត្រូវដោះស្រាយគឺបើកលំហប្រជាធិបតេយ្យឲ្យបំបត្តិអំពើពុករលួយបាននោះអ្វីអ្វីនឹងដោះស្រាយបានទាំងអស់ការបញ្ចេញមតិរិះគន់បែបនេះរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមគឺបន្ទាប់ពីលោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC បានមកសហរដ្ឋអាមេរិកដើម្បីស្វែងរកអ្នកវិនិយោគឲ្យមកកម្ពុជាកាលពីពេលថ្មីៗនេះលោកសុនចន្ទថុលអះអាងថាក្រុមហ៊ុនអាមេរិកកាំងជាច្រើនចាប់អារម្មណ៍ចង់មកវិនិយោគនៅកម្ពុជាចំណែកឯជុំវិញបញ្ហាសិទ្ធិមនុស្សវិញលោកក៏បានអះអាងដែរថាជាទូទៅនៅកម្ពុជាសេរីភាពនៃការបញ្ចេញមតិគឺប្រសើរច្រើនឆ្ងាយជាងប្រទេសដទៃទៀតនៅក្នុងតំបន់ទោះបីជាលោកសុនចន្ទថុលអះអាងបញ្ជាក់យ៉ាងដូចនេះក៏ដោយក៏អ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនមិនជឿឡើយហើយថាការលើកឡើងនេះផ្ទុយពីការពិតអ្នកប្រើប្រាស់បណ្ដាញសង្គមដែលដាក់ឈ្មោះថាអ្នករោហាហាក់មិនជឿលើការអះអាងរបស់លោកសុនចន្ទថុលឡើយដោយលោកសរសេរថានិយាយធ្វើដូចសម័យគ្មានអ៊ីនធឺណិតក្មេងៗថ្នាក់ទី12លឺដឹងគ្នាសោយអ្ហ្មិចទេចំណែកឯអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាអបពូអេគាត់មិនជឿថានឹងមានក្រុមហ៊ុនអាមេរិកកាំងជាច្រើនមកចាប់អារម្មណ៍ចង់មកវិនិយោគនៅកម្ពុជាក្នុងស្ថានភាពដូចសពថ្ងៃនេះទេគាត់សរសេររីគុណថាឮតែមានអ្នកវិនិយោគចូលមករហូតប៉ុន្តែប្រជាជនចេះតែលំបាកទៅលំបាកទៅខ្ញុំមិនចង់បានអ្នកវិនិយោគច្រើនអីទេបើប្រជាជននៅតែវេទនាបែបនេះនោះសូមជួយឲ្យតែចំណូលប្រជាជនប្រសើរឡើងបើប្រាក់ខែឡើងបានតែបន្តិចទំនិញឡើងកប់ពពកតកតូននឹងការអួតអាងរបស់លោកសុនចន្ទថុលនេះដែរម្ចាស់កិច្ចនីបណ្ដាញសង្គមម្នាក់ទៀតឈ្មោះថាប្រូជីគាត់បានសរសេរថានិយាយមកអត់អន់មិនតិចនិយាយអួតវិញលេខ1ប្រជាជនខ្លះរកតែលុយបង់ធនាគារមិនបានផងរីឯរោងចក្រវិញបិទបដាបដាហើយនិយាយពីអួតនោះអួតអ្នកប្រើប្រាស់បណ្ដាញសង្គមដទៃទៀតក៏ហាក់មិនជឿដូចគ្នានេះដែរម្ចាស់កិច្ចនីបណ្ដាញសង្គមម្នាក់ទៀតឈ្មោះថា X Solar គាត់បានសរសេរលើកឡើងថាលោកសុនចន្ទថុលនិយាយខ្ញុំចង់សើចប្រូពូកែមែនប៉ុន្តែជាក់ស្ដែងវាមិនអញ្ចឹងតាក់ទោនឹងរឿងនេះដែរអ្នកជំនាញច្បាប់និងអភិបាលកិច្ចបែបប្រជាធិបតេយ្យលោកវ៉ុនចាន់ឡូត
ក៏បានសរសេរឌឺដងនៅលើទំព័រ Facebook របស់លោកដែរដោយលោកហាក់ហួសចិត្តថាទៅឡងសេក្រុមហ៊ុនអាមេរិកឲ្យមកវិនិយោគស្រាប់តែចាប់មនុស្សដែលអាមេរិកធ្លាប់ផ្ដល់ពានរង្វាន់សិទ្ធិមនុស្សដាក់គុកអញ្ចឹងបានថាមិនច្រឡំគេមែនដោយឡែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតឈ្មោះថារិទ្ធីតាគាត់បានបញ្ចេញមតិដោយចោទជាសំណួរថាមកវិនិយោគខាងវិស័យអវ័យខាងដីលោកខ្យល់ផ្ទះល្វែងខ្យល់បូរីខ្យល់ឬខាងវិស័យកសិកម្មឧស្សាហកម្មចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតក៏បានរិះគន់ដែរថារៀបទឹកភ្នែកគ្រប់ទីកន្លែងដែលអភិវឌ្ឍលោកបំភ្លៃការពិតហើយខ្ញុំបាទសេកបណ្ឌិតវុទ្ធុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកលានកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងទៅពិនិត្យមើលស្ថានភាពរបស់គ្រូបង្រៀនវិញម្ដងបាទក្រុមគ្រូបង្រៀនទាមទាររដ្ឋាភិបាលតម្លើងប្រាក់ខែឲ្យបានសមរម្យនៅក្នុងខូបទីវាគ្រូបង្រៀនពិភពលោកបាទយើងប្រកូលនាទីនេះជូនដល់លោកថាថៃរាយការណ៍អំពីរឿងនេះជូនលោករនាងដូចតទៅការប្រារព្ធទិវាគ្រូបង្រៀនពិភពលោកឆ្នាំនេះធ្វើឡើងក្រោមប្រធានបទការផ្តល់តម្លៃដល់សម្លេងគ្រូបង្រៀនក្នុងគោលបំណងដើម្បីអបអរទិវាគ្រូបង្រៀនពិភពលោកនិងទាមទារឲ្យរដ្ឋាភិបាលដំឡើងប្រាក់ខែ 1/4 នៃប្រាក់ខែតំណាងរាស្ត្រជូនដល់គ្រូបង្រៀនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីប្រវត្តិជអាស៊ីសេរីនៅថ្ងៃទី5ខែតុលាថាការប្រារព្ធទិវានេះធ្វើឡើងគឺដើម្បីផ្តល់ឱកាសឲ្យលោកគ្រូអ្នកគ្រូសម្ដែងមតិពីទុកកង្វល់របស់ខ្លួនទៅកាន់ភិក្ខីពាក់ព័ន្ធដើម្បីចូលរួមកែលម្អចំណុចខ្វះខាតនិងរកដំណោះស្រាយសមរម្យជូនពួកគាត់អ្នកស្រីសោកស្ដាយដែលរដ្ឋបាលក្រុងភ្នំពេញមិនអនុញ្ញាតឲ្យសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យប្រារព្ធកម្មវិធីនៅទីលានប្រជាធិបតេយ្យដូចឆ្នាំមុនៗដែលបញ្ហានេះបង្ហាញថារដ្ឋាភិបាលមិនបានបើកលំហសិទ្ធិសេរីភាពបញ្ចេញមតិដល់គ្រូបង្រៀននោះទេសូមឲ្យយ៉ាងតិចណាកុំឲ្យមានកម្រៀបឆ្ងាយពីរដ្ឋសភាពេកព្រោះអីយើងចង់បាន 1/4 ចាយើងឃើញណាថារដ្ឋសភាប្រាក់ខែរាប់ពាន់ដុល្លារអញ្ចឹងគ្រូបរិញ្ញាទើបតែប៉ុណ្ណេះមិនទាន់រស់បានស្រួលអញ្ចឹងបើនិយាយលុយខ្មែរច្រើនណាច្រើនលានណាអញ្ចឹងបើយើងគិតរដ្ឋសភា 5,000 ចា 5,000 អញ្ចឹង 1/4 យ៉ាងហោចណាក៏បាន 10,000 ហើយសម្រាប់គ្រូបរិញ្ញាដែរទើបគាត់អាចរស់នៅសមរម្យនៅក្នុងវេទិកានេះក៏មានលោកគ្រូអ្នកគ្រូសហជីពនិងមន្ត្រីគណៈបកកម្លាំងជាតិមួយចំនួនចូលរួមលើកបដាដោយមានខ្លឹមសារថាគុណភាពនៃការអប់រំល្អត្រូវផ្លាស់ប្តូរជីវភាពគ្រូបង្រៀននិងគ្រូបង្រៀនត្រូវមានសិទ្ធិបង្កើតសហជីពជាដើមក្រៅពីនេះមានការលើកឡើងពីការរឹតបន្តឹងសិទ្ធិសេរីភាពសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងការរើសអើងគ្រូបង្រៀននិងជំរុញឲ្យរដ្ឋាភិបាលដកបំរាមតុលាការចេញពីលោករងឈុនព្រមទាំងដោះលែងឲ្យអ្នកទោសមនសិការទាំងអស់រួមទាំងកញ្ញាសេងធារីឲ្យមានសេរីភាពឡើងវិញទន្ទឹមគ្នានេះដែរទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាទីប្រឹក្សាជាន់ខ្ពស់គណៈបកកម្លាំងជាតិលោករងឈុនថ្លែងថាទីលានប្រជាធិបតេយ្យបង្កើតឡើងដើម្បីឲ្យប្រជាពលរដ្ឋបញ្ចេញមតិក៏ប៉ុន្តែផ្ទុយទៅវិញនៅពេលមានពលរដ្ឋជូនដំណឹងដល់អាជ្ញាធរពីការជួបជុំសម្ដែងមតិអាជ្ញាធរបែរជាបដិសេធថាខុសច្បាប់ស្ដីពីបាតុកម្មកូតកម្មទៅវិញលោកស្នើឲ្យរដ្ឋាភិបាលគិតគូរពីជីវភាពគ្រូបង្រៀននិងផ្តល់ប្រាក់ខែសមរម្យជូនពួកគាត់ដើម្បីឲ្យសមាមាត្រទៅនឹងតម្លៃទំនិញនៅលើទីផ្សារយើងសាទរទៅនឹងរាជរដ្ឋាភិបាលដំឡើងប្រាក់ខែជូនគ្រូបង្រៀនយើងឃើញឡើងរាល់ឆ្នាំប៉ុន្តែការឡើងនឹងតិចតួចណាការឡើងតិចតួចมันមានតុល្យភាពទៅនឹងតម្លៃទីផ្សារឡើងបន្តិចទៅទីផ្សារឡើងពីអ្វីដែលរដ្ឋាភិបាលដំណើរអានោះតែជាចំណោតបញ្ហាគ្រូបង្រៀនក្រោយបញ្ចប់កម្មវិធីសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យ
ក៏ក្រងដាក់ញត្តិជូនទៅរដ្ឋសភានិងក្រសួងអប់រំយុវជននិងកីឡាដែរដើម្បីស្នើឲ្យក្រសួងពិនិត្យឡើងវិញនៅការដំឡើងប្រាក់បៀវត្ស 1/4 នៃប្រាក់ខែតំណាងរាស្ត្រជូនដល់គ្រូបង្រៀនហើយត្រូវផ្តល់ប្រាក់ចូលនិវត្តន៍ដោយបូកបញ្ចូលទាំងប្រាក់ខែគោលនិងប្រាក់បំណាច់មុខងារនិងប្រាក់អត្ថប្រយោជន៍មួយចំនួនទៀតលុបបំបាត់អំពើពុករលួយនៅក្នុងក្របខ័ណ្ឌការងារហើយនឹងបញ្ចុះតម្លៃទំនិញនៅលើទីផ្សារឲ្យបានសមរម្យទាក់ទិននឹងបញ្ហានេះវិទ្យុអេស៊ីសេរីមិនអាចតកតងแนะនាំពាក្យក្រសួងអប់រំយុវជននិងកីឡាអ្នកស្រីឃូនវិជ្ជការដើម្បីសុំការអត្ថាធិប្បាយជុំវិញរឿងនេះបានទេនៅថ្ងៃទី5ខែតុលានៅក្នុងឱកាសនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏បានសរសេរនៅលើទំព័រ Facebook ដើម្បីអបអរសាទរទិវាគ្រូបង្រៀនក្រុមប្រតិបត្តិការអភិវឌ្ឍគ្រូបង្រៀនគឺដើម្បីអភិវឌ្ឍមូលធនមនុស្សឆ្ពោះទៅរកចក្ខុវិស័យកម្ពុជាឆ្នាំ2050ទោះជាយ៉ាងណាក្រុមការដឹកនាំរបស់លោកហ៊ុនម៉ាណែតរយៈពេលជាង1ឆ្នាំមកនេះអ្នកខ្លុំមើលបញ្ហាសង្គមសង្កេតឃើញថាបញ្ហាប្រាក់ខែទាបបានជំរុញឲ្យគ្រូបង្រៀនមួយចំនួនឆ្លៀតពេលទៅរកការងារក្រៅម៉ោងដូចជាបង្រៀនគូក្រៅម៉ោងនិងរត់ម៉ូតូឌុបដើម្បីយកប្រាក់ផ្គត់ផ្គង់ជីវភាពក្នុងគ្រួសារនិងនៅតែបន្តកើតមានដដែលដែលបញ្ហានេះបានធ្វើឲ្យប៉ះពាល់ដល់គុណភាពនៃការអប់រំជុំវិញរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាគ្រូបង្រៀនដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដើម្បីអភិវឌ្ឍសង្គមដូច្នេះរដ្ឋាភិបាលគួរតែគិតគូរឡើងវិញជុំវិញក្តីកង្វល់របស់គ្រូបង្រៀនយើងមិនបដិសេធទេថាប្រាក់ខែមន្ត្រីរាជការគ្រូបង្រៀនគឺមានការតម្លើងប្រាក់បៀវត្សជាបន្តបន្ទាប់ក៏ប៉ុន្តែបើយើងនិយាយឲ្យឆ្លើយតបជាមួយនឹងជីវភាពរស់នៅវាមិនទាន់ឆ្លើយតបពេញលេញទេបើធៀបនឹងបណ្ដាប្រទេសផ្សេងផ្សេងហើយនឹងអធិបតេយ្យណានៃបណ្ដាប្រទេសផ្សេងផ្សេងឬក៏កម្ពុជាយើងណាបាទប៉ុន្តែអានឹងដែលយើងគួរតែគិតគូរឡើងវិញជាពិសេសរាជរដ្ឋាភិបាលដែលគួរតែពង្រឹងបន្ថែមនូវគុណភាពនៃការអប់រំមន្ត្រីអង្គការសង្គមស៊ីវិលជំរុញដល់ភាគីពាក់ព័ន្ធគ្រប់ក្រសួងស្ថាប័នគូតែបើកលំហសិទ្ធិសេរីភាពឲ្យក្រុមគ្រូបង្រៀនអាចមានសិទ្ធិពេញលេញនៅក្នុងការបំពេញតួនាទីរបស់ខ្លួននិងផ្ដល់តម្លៃដល់គ្រូបង្រៀនតាមរយៈការលើកទឹកចិត្តដោយការដំឡើងប្រាក់ខែជូនគ្រូបង្រៀនដើម្បីឲ្យពួកគាត់អាចរស់នៅក្នុងជីវភាពសមរម្យនិងអាចបំពេញតួនាទីរបស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ញុំថាថៃពីទីក្រុងមែលប៊នបាទលោកនាងកញ្ញាជាទីមេត្រីជុំវិញសេចក្តីរាយការណ៍របស់កញ្ញាបាទជុំវិញសេចក្តីរាយការណ៍របស់កញ្ញាខលក្ខណាអំបញ្ញមិញនេះមន្ត្រីអសីសេរីសូមបញ្ជាក់ថាកូនប្រុសរបស់មន្ត្រីជាន់ខ្ពស់ពីររូបនៃគណបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលត្រូវបានដំឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ផ្កាយ3ក្នុងជួរកងទ័ពមិនមែនដំឡើងក្នុងតួនាទីក្នុងរដ្ឋាភិបាលនោះទេបាទអ្នកទាំងពីររូបនោះគឺលោករដ្ឋដារារដ្ឋកូនប្រុសរបស់លោកអ៊ិតសារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយកសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបច្ចុប្បន្ននេះលោករដ្ឋដារារដ្ឋមានតួនាទីជារដ្ឋលេខាធិការនៃក្រសួងការពារជាតិហើយលោកក៏មានងារជាអង្គការផងដែរបាទរីឯមន្ត្រីមួយរូបទៀតគឺលោកមាសសុភិរិទ្ធជាកូនប្រុសរបស់លោកមាសសុភាអតីតមេបញ្ជាការកងទ័ពបាទអតីតមេបញ្ជាការកងទ័ពជើងគោកនិងបច្ចុប្បន្នជាឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីបាទលោកមេសុភិរិទ្ធមានតួនាទីជានាយកការិយាល័យទី2នៃកងយុទ្ធពលខេមរភូមិន្ទបាទលោកនេះកញ្ញាជាទីមន្ត្រីឥឡូវនេះយើងទៅតាមដានមើលរូបនាយកដ្ឋានមួយនៅផ្ទះតាម៉ុកវិញតើមានស្ថានភាពយ៉ាងណាតើមានភ្ញៀវទេសចរ